ណាបើសិនជាដាក់មកបងពីបងមិនវិញមិនតន់ដឹងថាផុតមាត់ផងហ្នឹងផ្ទុះហើយមកបងមកដេញញ៉ាញ់ពុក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 ដេញគាត់ហ្នឹងណាដេញញ៉ាញ់រត់ផ្អើបានស្ទុះអីគេអីគេអីគេគេនិយាយព្រឹងសបល់មកទៅសាប់អាទៅដល់អឺលោកតាអើយចៅសុំថ្វាយកូនចៅនិយាយលេងទេនិយាយលេងទេចៅនិយាយអ្នេះតាថាថាអញ្ចឹងអញ្ចឹងអញ្ចឹងគាត់ដាក់ថ្វាយអង្គមទៅក៏មានបានស្អីរត់ឈ្មោះតាបោឈ្មោះតាំងពីចង្វាយខេតមុនណាបាញ់ចាចាតាណាបាញ់លោកតាអ្នកបាញ់មកវិញអូតាបាញ់តែឮសូរតែផ្ទុះហ្មងផ្ទុះមកគាត់លឺទាំងអស់ណាតាហ្នឹងគឺអ្នកជំនួយចឹងណាលោកចៅបាទអូអ្នកជំនួយរហូតដល់លោកតាបានបានស្រង់ទៅលោកបានតស៊ូក្នុងជីវិតបានឡើងជាមេតបស្រុកខ្មែរយើងតាចាំតែមកលោកតាតើបាទលោកតាតាមានប្រពន្ធពីរយាយម៉ៅមួយយាយទេពនិយាយមួយហ្នឹងបាទយាយម៉ៅមួយយាយយ៉ាមួយលោកចៅបាទយាយម៉ៅមួយយាយយ៉ាមួយបាទអូជុំនេះអូជុំចាំអត់ទូហៅយាយម៉ៅជួយហៅចោហៅចាំអីទេបងឡៅនឹងគាត់នឹងលោកយាយលោកយាយចៅនឹងគាត់កាន់សិលហើយបងអញ្ចឹងលោកតាសុំអរប្រគុណសុំជូនពរសុខចម្រើនសិរីសួស្តីណាមកបាទតាទូបញ្ជាតាតាមិនឃើញពុកនេះទៅដល់ណាពុកខ្ញុំក៏ទៅដល់ក្រោយលោកតាអត់ពុកខ្ញុំលោកពុកគាត់អញ្ជើញមកហើយអូគាត់ជើញតើហើយចាបងគាត់អញ្ជើញមកដល់មុននឹងបន្តិចមិញនេះអូគាត់ឲ្យលោកតាជួយកូនគាត់ឲ្យបានគាត់ខំមកប្រាប់ថាធ្វើម៉េចសុំឲ្យបារមីលោកតាគៀងកជួយលោកកូនគាត់ឲ្យបានផងគាត់ក៏ជួយដែរចាំលោកតាកែងតបជួយឲ្យបានជោគជ័យមែនណាចៅមើលមើលចៅពីរនាក់នោះស្រីស្រីនៅប្រទេសថៃថ្ងៃមុនទេមកលោកតាតាអើយខខហួយដែរមិនដែរហើបាត់ដៀវក៏អកហួយត្រូវប្រយ6លេខបងស៊ីនឹងខ្ញុំថាចេះពួកខ្ញុំក៏ប្រាំដៃខ្ញុំថាគាត់ធ្វើអត់បានទេរបស់ហ្នឹងគាត់ជួយលើសមត្ថភាពគាត់ហើយនឹងគេជួយទៀតថ្ងៃលោកតាជួយក៏2590លេខកៅគុតអញ្ចឹងលោកតាឲ្យហេពីត្រឹមនៅប្រទេសថៃគ្នាបាន300,000 ដុល្លារទៅមកស្រុកខ្មែរបាត់ហើយឥឡូវចូលទៅតាមប្រាប់ប៉ាថាពីលេខ1ដល់35មានប៉ុណ្ណឹងឯងយកបោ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 អ្នកមោទស្សៈភគវតរតោសម្មាសម្ពុទ្ធសាណមោទស្សៈភគវតរតោសម្មាសម្ពុទ្ធសាពុទ្ធំចម្រើនតិធម្មំចម្រើនតិសង្ឃំចម្រើនតិឈ្មោះអីចៅចៅមីណាចម្រើនតិឆោសោមោណិតពុទ្ធសាលាញមីណានោណានមោពុទ្ធិយៈអរហេភូតំចំអោញាតមិត្តតូចធំសាលាញអណិតចូលចិត្តចាប់ពីថ្ងៃនេះអីនឹងមានលៀបមានជ័យឆាប់ឆាប់នេះឲ្យធ្វើម៉េចក្នុងខែ6ខែ7នឹងឲ្យចៅឆាប់បានមកស្រុកខ្មែរសូមមកនមោទនាហេងហេងសុខចម្រើនហើយអ្នកគ្រូមួយនោះដែលធ្វើបាបនឹងលោកតាលោកពុកអីនឹងគាត់ជួយលោកចៅហើយពូញាក់ភ្នែកស្ដាំគេថាទី1មានរឿងរ៉ាវ
ឮសូរមាត់កនតិចតួចទី2ឬតំណឹងអ្នកចិត្តខាងឆ្លាក់រស់ទី3មានបញ្ហាហេងអ្វីមួយបងអាបើសិនជាដាក់មកបងពីបងមិនវិញហ៎មិនតន់ដឹងថាផុតមាត់ផងហ្នឹងផ្ទុះហើយមកបងមកដេញញ៉ាញ់ពុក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 ដេញគាត់ហ្នឹងណាដេញណៃរត់ផ្អើបានស្ទុះអីគេអីគេអីគេគេយាយព្រឹងសបល់មកទៅស្បាទៅដល់អឺលោកតាអើយចៅសុំថ្វាយកូនចៅនិយាយលេងទេនិយាយលេងទេចៅនិយាយអ្នេះតាថាថាអញ្ចឹងអញ្ចឹងអញ្ចឹងក៏ដាក់ថ្វាយអង្គមទៅក៏មានបានស្អីរត់ឈ្មោះតាបូឈ្មោះតាំងពីចវាយខេតមុនណាណាបាញ់ចាចាតាណាបាញ់លោកតាអ្នកបាញ់មកវិញអូតាបាញ់តែលឺសូរតែផ្ទុះហ្មងផ្ទុះមកគាត់លឺទាំងអស់ណាអ្នកយាមអ្នកអីមកហ្មងទូបឹងបឹងបឹងរត់មកអូចាំសួរគាត់វិញបានដឹងច្បាស់បើថាកំសួរខ្ញុំសួរសួរអ្នកដែលហើយគាត់មកប្រាប់ទេគ្រប់គ្នាថាខ្ញុំស្ដីឲ្យពីក្នុងមុងទៀតហ៎ខ្ញុំចង់មុងគេខ្ញុំថាស្អីមកឆ្វេឆ្វាច់ឆ្វេឆ្វាច់កន្លែងលោកតានេះដែលភញអត់ដែលខ្ញុំហាប់ចិត្តងក់ឲ្យកំពុងគេងអត់ឲ្យខ្ញុំគេងឯងមែនគាត់ក៏ថាខ្ញុំអាសាទៅប៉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 ដល់ក្រោយមកអូចូលចិត្តនោះអាយោមីយោអីដល់ក្រោយទៅអត់ទេនឹងនៅឯងមកគាត់ប្រមាថបានច្រើនណាគាត់ប្រមាថច្រើនអាឃើញធឺដែលថាលោកតាស្ថិតអីចឹងចេះតែចង់ដូចថាចង់ពញាណាហ្នឹងហើយរបៀបចង់ឌៀមដាមមិនជឿចាទី1ចិត្តចឹងទី2ក៏ថាបើសិនណាជាគាត់ខ្សឹបគ្នាទេអត់និយាយលឺអុកតិចខ្លាំងចឹងទេជួយម៉ែតបោហ្នឹងហើយនឹងពូអីប្រហែលនេះអាសិនចុកចិត្តតែមៀតធំធំចឹងពាក្យកាអាវបលិសទៅហ៊ានណាបើសិនណាជាដាក់ពីបីបងទៅដឹងមិនខ្ចីលោកតាផ្អើលមិនខ្ចីណាລະບຽບຈັ່ງນະມັນຕ້ອງບານຜ້າລູກຕາຜ້າຜ້າກອດລົດໃຫ້ປີນົງມາປູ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 ດັ່ງກອດມານະດັ່ງດີກໍເລີມສັດຫມອງນະຈ້າໃຫ້ອັດສູຍົບໃຫ້ថ្ងៃຊາຫນັ້ນທາງថ្ងៃລົດອັດບານຖ້າອໍຈົນເລື່ອງນີ້ມួយມັນແດຕວລໃຫຍ່ຖ້າປົນແຕ່ສູນໃດນາງໃນພັກມួយລູກຕາຄຣີຈ້າມັນຈັ່ງຕຶກລັບລານທາງງອບອີ່ຕາງອບដល់ពេលប៉ុណ្ណឹងឯងក្រោយទៀតភញៀវតែងតែមកមកចឹងលោកតាលាក់គាត់ទៅរកញ្ញុំរកអីណាណីណាដល់លោកតាលាក់លាក់ផងទៅភ្នំខ្មោចចិត្តនឹងសັບគ្រប់បែបយ៉ាងចេះទៅហើយហើយភ្នំខ្មោចធម្មតាបើឯងមានបុណ្យមានសិលឯងទៅបានបើឯងគ្មានទេទៅយកជីវិតទៅដែរហើយដូចខ្ញុំជំនាបចឹងចាមានបានយូរណាព្រះអង្គហើយអឺបាត់មនុស្សបាត់មនុស្សមនុស្សនៅលើចង់នោះអត់តិចទៅលាក់អូលាក់ចាលោកតាលាក់ចាលាក់ហើយខ្លះនៅលើចង់ធ្វើចោះអត់រួចខ្លះលមៀងខ្លួនម៉ែឪមកយំអូជួយប្តីខ្ញុំផងជួយប្រពន្ធខ្ញុំផងអញ្ចឹងច្រើននេះអាដល់ពេលបំមៀលតិលិចត្រឡប់មកនៅដល់កន្លែងនេះទៅរកណាមិនឃើញគេរកអស់ហើយឃ្លាយដល់ពោស័តអើយអាខំអាខំអ្នកនៅស្ទឹងថ្មីនេះមកវិញមកកូនឯងដល់នេះហើយមកដល់ឃើញកូននៅហ្នឹងយកមកស្រោចទឹកហើយខ្លះមកចឹងខ្ញុំអត់មានកាអាវកាប្តីខ្ញុំនៅហ៎ខ្ញុំយកគាត់យកកាអាវគាត់យកកាអាវខ្ញុំយកមកដាក់ស្លៀកឲ្យស្លៀកពាក់អត់ខោអត់មានទេអស់ហើយឲ្យលួយឲ្យលេះឲ្យប្រហែលថ្ងៃមកហើយ
ាមៀលឡើងតលាក់ក្នុងមកចាច្រើនណាច្រើនណាស់ដែលបាត់បង់មនុស្សក្នុងរយៈពេលអត់ទាន់កូវីដនេះមនុស្សចូលចង់ជាង10នាក់ហើយនឹងវិញតែមកភ្លាមបានភ្លាមកបីកោសັດមាសពេជ្រនឹងកឡាងមកដែលយើងធ្លាប់ដឹងចានេះស្ដែងហ្មងតែបើថាខុសពីនឹងទៀតខ្ញុំមិនដឹងទេហើយបើថារឿងរស់ស៊ីភាកច្រើនដាច់ក៏ដាច់លុអីក៏បានធ្វើអីក៏បានដូចចិត្តដែលគាត់ប្រាថ្នាប៉ុន្តែគាត់អត់ដែរដូចបានលោកតាវិញគាត់បានតែនិយាយមកតទេអ្នកណាក៏ដូចតាដែរឃើញមានដឹងគុណស្រ័យអីចឹងឥឡូវគ្រូគេបោកម្នាក់ទៅហើយទៅហោចាទៅហោទៅហោអូយទៅហើយគេបោកណាដល់តែពេលយើងណាហ្នឹងហើយផ្ទះក៏ពេលភ្លៀងលិចកន្លែងលោកតាណាចាក៏លិចនោះបានលោកអង្គញាលោកតាប្រាប់ខ្ញុំអត់ប្រាប់ឈ្មោះសុំមិននិយាយឈ្មោះដល់ពេលមកបានឲ្យលោកតាជួយនោះឲ្យលោកពូយករដ្ឋមន្ត្រីជួយពាក់មេដៃដល់ពេលបានសម្រេចមកធ្វើកន្លែងហ្នឹងចាគាត់មកធ្វើប្រគេនជូនលោកតារាល់ថ្ងៃឃើញទេគេស្គមស្កាំងទៅចាឥឡូវគាត់មិនស្គមស្កាំងឲ្យគាត់អង្គញាចាំបានតែមិនស្គមស្កាំងគេមិនអង្គញាដែរគាត់ណាលោកជំទាវគាត់អញ្ជើញមកណាពីដើមត្រូវចូលវាំងត្រូវមានលៀបមានជ័យត្រូវធ្វើឲ្យបានរយបាននិយាយទៅអត់ធ្វើឲ្យកើតដល់លោកតាជួយគាត់បានជាជំទាវចឹងទៅគឺគាត់បានអញ្ជើញមិនមែនជំទាវបោកប្រាស់គេទេគាត់ជួយល្អណាស់ខ្ញុំចាមើលគាត់អង្គុយសមាធិអត់ទេគាត់ត្រូវសមាធិទាំងអស់គ្នាថ្ងៃនេះអត់បានសមាធិទី1គេប្រើខ្ញុំដាប់ហើយណាស់ដែលលឺមួយថ្ងៃវោះងាយអស់3ថ្ងៃគាត់លេងបាន70,000ងាប់ហើយហើយអូខេធ្វើបាបខ្ញុំណាគេមកគេចូលគេឈិញគេឈូនគេឆានសັບគ្រប់បែបបបួលខ្ញុំបានទៀតខ្ញុំហៅនាងហ្នឹងឲ្យគេមកបបួលផឹកស្រាផងផឹកថ្នោតជូផងចាញ៉ាំស្រាផងថ្នោតជូផងហើយខ្ញុំមកខ្ញុំមិនដែលឃើញនៅកន្លែងហ្នឹងក្បាលជ្រុកហូបហើយចឹងហ្នឹងសែនហើយញ៉ាំនៅនឹងមុខលោកតាយើងទៅថាម៉េចចាដល់ពេលមិនយូរផងខ្ទេចខ្ទីអស់លេងណាក្លាប់ឡានខ្ទេចខ្ទីអស់លេងមានអីចេញទៅវិញចាចេញទៅវិញខ្ទេចទេឲ្យខ្ញុំជួយម៉េចខ្ញុំអត់ជួយទេព្រោះអីអ្នកឯងប្រមាថហើយមួយទៀតខ្ញុំជំរាបឡាននេះដឹងគាត់និយាយអីឯងគាត់ហូបអញ្ចឹងចាគាត់មិនទៅផ្ទះវិញឡានចេញទៅអត់រួចទេណាតែគាត់ប្រមាថតែដឹងរឿងអីបើកហែងទៅមុខក៏មិនរួចទៅក្រោយក៏មិនរួចគាត់ថាអត់ខុសហៅជាងមកមើលក៏អត់ខុសខ្ញុំថាខ្ញុំវាអណិតដែរណាមួយមេឃភ្លៀងផងក្តៅបើយកស្រាផឹកអង្គុយចាមកអង្គុយសុទ្ធតែអូយមើលទៅពិបាកមើលអាចូលតាក្មេងចាស់ផងក្មេងផងចាអាខ្លះចូលមកមានដូចធ្វើរបៀបដូចចេញមកធ្វើហ្មងណាគេមានក្រុមគេគេចូលដូចនាងមួយស្អីធ្វើឲ្យព្រាយអីចាប់ខ្មោចចាប់ព្រាយមិនវាមានពិតប្រកបមែនតែវាមិនដល់ថ្នាក់យកគ្នាគ្នាខ្ញុំអត់ចូលចិត្តទេមកហ្នឹងចាថាស្អីក៏ឃើញម្លេះលោកតាទេហ្នឹងអញ្ចឹងអូច្រើនណាស់មកធ្វើរបៀបចាញ់ចាល់ហ្នឹងចាចាច្រើនណាស់ខ្លួនរបៀបនេះឯងដូចខ្ញុំជំនាញអ្នកជំនាញក៏មានបើបោះ
ឡងពឹងមុខគេកោងដៃត្រីត្រីប្រុសប្រុសត្រីត្រីក៏មានត្រីក៏មានណាប្រភេទណាមកភេទណាមកចង់ចូលត្រង់ត្រង់អីណារំរែកចឹងចាកន្លែងនេះស្អីក៏មានដែរប៉ុន្តែគាត់ថាចាអឺបងនៅនេះបើហើយនាងនេះមិនមែនស្គាល់ខ្ញុំឥឡូវទេចូល20 30ឆ្នាំហើយចាមកថាវាអត់ខំទេសិបើមិនដើរធម្មតាទេរកកូនមួយគ្រាប់ប្តីមួយក៏មានដែរណាគេអូលោកទៀវអត់ទេអ្នកម្ដាយមកគ្រប់ជើងលោកទៀវអ្នកម្ដាយតើលោកទៀវមកដែរអង្គុយជិតខ្ញុំខ្ញុំចាស់អីតែអត់អីទេខ្ញុំជិតមកស្រីខ្ញុំបានមិនដឹងណេះបានដាស់ខ្ញុំឯងមើលក៏ថតក្នុងខែខែ6នេះតបទៅដល់ខែ6មិនដឹងចុងខែមិនដឹងអូដល់ខែនេះតែតែប្រាថ្នានឹងលោកតាជួយឲ្យបានរឿងនោះទេហើយសាធុសាធុសាធុចង់បានខ្លាំងណាស់ព្រោះព្រោះអីដែលចង់ចង់បានដោយសារអីចង់ស្មើជើងលោកបាចង់តាំងពីជិះម៉ូតូលោកបាណាស់ម្ដងមកកាលមានពេលខ្លះមួយជីវិតផោះចៅក៏កំចាត់ខ្លាំងមិនដែលស្គាល់កន្លែងនោះនៅឲ្យបានស្អាតបាត់ទេនៅតែនឹងវត្តទេចៅតែបានទេហ៎បាទក៏តស៊ូដូចគ្នាចាប់ដៃគ្នាដូចគ្នាល្អណាស់ចៅនេះគេថាបើជាស្រីវិញស្គួតហើយចាំបើចៅជាស្រីវិញលោកមានគ្រួសាររហូតដល់មានការបាត់បែកគ្នាចុងក្រោយនេះមានប្រដេកស្រីយើងខ្លាំងមែនទែនបងនឹងតាមធម្មតាលោកតាលោកមើលទៅថាយើងមានសម្ពាធអស្ចារ្យខ្លាំងណាស់មនុស្សប្រុសម្នាក់នេះយើងថាសម្ពាធខ្លាំងរហូតដល់ចៅតស៊ូក្នុងជីវិតកន្លែងណាក៏ទៅដែរបងថ្ងៃនេះវាកន្លងមកវាបាត់ដៃទៅទេថាវាអស់ហើយអត់មានអីសោះអត់មានលាក់លៀមទេដើមឯនេះប៉ុន្តែមិនមែនជាក្រុមហ៊ុនបងប្អូនណាគេមកថាបញ្ជូនចៅឲ្យចៅនឹងទៅធ្វើជូនដោយចៅទេអត់មានទេកំឡុងកាយចិត្តចៅទាំងពីរទាំង3ដល់បាននេះចាំណែណែបាក់ទៅស្មួយដល់នេះកាត់ឲ្យខ្លីសរុបសេចក្តីមកថ្ងៃអនាគតជូនពរឲ្យមានអនាគតល្អណាឲ្យមានផ្ទះបនសុភ័យបនដូចគ្នាជូនពរឲ្យសុខចម្រើនជូនពរឲ្យមានផ្ទះសំបែងដីធ្លីបឋមនេះពរបែកដីថែរក្សាដោះកម្មចេញឲ្យផុតហើយដោះទុកហើយលោកតាជួយបដាបដានឹងការដោះកម្មពីណាហើយលោកតាជួយឲ្យឆាប់មានទ្រព្យសម្បត្តិមកវិញមិនជាលឹះលុបក៏ប៉ុន្តែបានប្រឹងអង្គញាណទៅចាំយកទៅសាធុយកទៅមិនដឹងទេទៅអាចជួបគូក្រងតែអាចជួបសុខជាមួយគ្នាបានប្រហែលជាអាចជួបនៅក្រៅណាស់ប្រទេសអ្នកនៅក្រៅវិញអូមិនអ្នកក្នុងហ្នឹងទេមិនអ្នកក្នុងទេអ្នកក្នុងជាការលេងសើចធម្មតាធម្មតារាប់អានធម្មតាស្រឡាញ់ធម្មតាអាចបំភ្លេចតែបើអនាគតឆ្ងាយមែនទេនឹងឆ្នាំណាជួបយើងបានជួបទី1អត់ទាន់ដល់ជួបកលោដល់សាផ្ទះអត់ទាន់បានដីអត់ទាន់កើតឡានអត់ទាន់មានលុយអត់ទាន់ឃើញចាំរងចាំ2ឆ្នាំយ៉ាងទៅអូ2ឆ្នាំទៀតអើតែមិនបានទៅបួងបើជួបពីពូបងអូ2ឆ្នាំតែបើទ្រព្យសម្បត្តិមកបដាបដាបដាហើយបើអត់មានរបស់ទ្រព្យអស់នឹងទេធ្វើម៉េចលោកចៅទៅយកប្រពន្ធកើតមិនអញ្ចឹងណាព្រោះខ្លាចគេមើលងាយឬក៏មិនខ្លាចមើលងាយខ្លាចចិញ្ចឹមគេមិនបានខ្លាចខ្លាចចិញ្ចឹមតើខ្លាចពិបាកខ្លួនឯងទៀតពួកកំសត់មកហើយកំសត់ឆ្អែតហើយសំជីគេនឹងមានទ្រព្យសម្បត្តិជួយយើងវិញខ្លះទៅអើយកទ្រព្យសម្បត្តិខ្ញុំទៅអស់ហ្នឹងមើលទៅគេគេគាត់នៅថ្ងៃនេះនិយាយរឿងតាបច្ច័យគេខ្វះហ្នឹងវារាប់មើលនេះឥឡូវនឹងយើងអត់ដឹងបិទភ្នែកថាឡើងចង់ទទួលឲ្យយកទៅមកឲ្យទៅ
ឥឡូវនេះរសាថ្មីហើយហើយទ្រព្យសម្បត្តិដែលគេយកផៅយើងហ្នឹងថ្ងៃណាមួយអ្នកនោះគាត់លេងលុបអស់តែយើងនេះកំណត់មកវិញតតពេញពងតបាននេះទៅចាប់កណ្ដាលណាមិនបរាជ័យទេមិនបរាជ័យទេចាំទុកនឹងហើយនិស័យនិស័យអូឡើងនិស័យនិស័យនៅពេលនេះគូកណ្ដាលអូកណ្ដាលថ្ងៃគូកណ្ដាលជូនពរគូកណ្ដាលឲ្យមានសេចក្តីសុខស្ដីហូរឡានចូលហូរលុយចូលមានទ្រព្យសម្បត្តិអាយុយឺនយូរហើយសុខនិងចម្រើនលោកកៅសុខសុខអឺថ្ងៃថ្ងៃទី7ថ្ងៃ6ថ្ងៃ7ថ្ងៃ6បាទឆ្នាំថោកតាមចំណែកចិត្តអូខ្លាំងតែវាទៅយកប្រពន្ធដើរជាមួយអ្នកឆ្នាំឆ្នាំ10អូទៅយកប៉ះឆ្នាំថ្ងៃនេះល្អចែកខាងគាត់បើចង់លើឆ្នាំចវិញវាអត់ជួបជុំបានយូរមករយៈទាំង3មករយៈទាំង3ពីច្រើនថតនឹងមេពូគាត់ពូជីវិតនឹងអ្នកឆ្នាំមេនៅណាអើបើចំចំមិនទាន់ឃើញបានមកយើងមិនមែនថាអីអត់ធ្វើបានទីទេព្រោះថ្ងៃនោះអត់ធ្វើមិនដល់យើងចាស់ឯណាព្រោះមិនចាស់